ាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថាតើទីក្រុងណាលេខ1ខណៈទីក្រុងថៃបានចំណាត់ថ្នាក់លេខ2ទីក្រុងដែលមានទេសភ្ញៀវទេសចរទៅទស្សនាច្រើនបំផុតនៅលើពិភពលោកក្នុងឆ្នាំ2018នេះគេសង្កេតឃើញថាវិស័យទេសចរក្នុងទីក្រុងបាងកកហាក់មានសន្ទុះហក់ឡើងយ៉ាងខ្លាំងព្រោះភ្ញៀវទេសចររាប់លាននាក់បានទៅទស្សនានិងលេងកម្សាន្តនៅទីនោះពីមួយថ្ងៃទៅមួយថ្ងៃមិនតែប៉ុណ្ណោះវិស័យទេសចររបស់ប្រទេសថៃបានកើនដល់ទៅ 4.5% បើប្រៀបធៀបនឹងឆ្នាំ2017កន្លងទៅពួកគេបានទទួលភ្ញៀវទេសចរអន្តរជាតិសរុប 23.7 លាននាក់ដែលបានមកទស្សនាទីក្រុងបាងកកក្នុងឆ្នាំ2018នេះយោងតាមសារព័ត៌មាន CNN ដែលបានចេញផ្សាយក្នុងថ្ងៃទី5ខែធ្នូឆ្នាំ2018នេះបានឲ្យដឹងថានៅទីក្រុងបាងកកបានជាប់ចំណាត់ថ្នាក់លេខ2ជាទីក្រុងដែលមានភ្ញៀវទេសចរទៅទស្សនាច្រើនបំផុតក្នុងចំណោមទីក្រុងទាំង10ផ្សេងទៀតនៅជុំវិញពិភពលោកមកខាងក្រោមនេះគឺជាទីក្រុងទាំង10ដែលទទួលបានភ្ញៀវទេសចរច្រើនបំផុតក្នុងឆ្នាំ2018នេះបាទទី10នោះគឺទីក្រុងសិនជិនរបស់ប្រទេសចិននៅក្នុងឆ្នាំ1980ទីក្រុងមួយនេះគ្រាន់តែជាទីក្រុងតូចមួយតែប៉ុណ្ណោះប៉ុន្តែសប្តាហ៍ថ្ងៃនេះសិនជិនគឺជាទីក្រុងដែលមានប្រជាប្រិយភាពបំផុតមួយនិងបានទទួលស្វាគមន៍ភ្ញៀវទេសចរប្រមាណជា 12.4 លាននាក់ក្នុងឆ្នាំ2018នេះទី9គឺទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីនៅក្នុងឆ្នាំ2018នេះទីក្រុងកូឡាឡាំពួរបានទទួលភ្ញៀវទេសចរសរុប 13.4 លាននាក់ឯណោះចំណែកឯទី8គឺទីក្រុងញូវយ៉ករបស់សហរដ្ឋអាមេរិកទីក្រុងញូវយ៉កជាទីក្រុងដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញមួយខាងផ្នែកបច្ចេកវិទ្យាទំនើបទំនើបនិងសំណង់ហេដ្ឋារចនាសម្ព័ន្ធនៃអគារធំធំជាច្រើនដែលឡែកក្នុងឆ្នាំ2018នេះញូវយ៉កបានទទួលស្វាគមន៍ភ្ញៀវទេសចរអន្តរជាតិចំនួន 13.5 លាននាក់ឯណោះទី7គឺទីក្រុងឌូបៃប្រទេសអារ៉ាប់រួមអ្នកណាក៏ដឹងថាឌូបៃជាទីក្រុងអ្នកមានទីក្រុងនេះសម្បូរទៅដោយធនធានធម្មជាតិដូចជាប្រេងរ៉ែមាសនិងវត្ថុកម្រជាច្រើនចំណែកឯវិស័យទេសចរវិញឌូបៃគឺបានទទួលស្វាគមន៍ភ្ញៀវទេសចរប្រមាណជា 16.7 លាននាក់ក្នុងឆ្នាំ2018នេះទី6នោះគឺទីក្រុងប៉ារីសប្រទេសបារាំងក្នុងឆ្នាំ2018នេះប៉ារីសទទួលស្វាគមន៍ភ្ញៀវទេសចរសរុប 16.9 លាននាក់ទី5នោះគឺទីក្រុងម៉ាកាវប្រទេសចិនម៉ាកាវគឺជាទីក្រុងមួយដែលពោពេញទៅដោយកាស៊ីណូសម្រាប់ឲ្យមនុស្សដែលចូលចិត្តនឹងការភ្នាល់គ្នាដោយឡែកភ្ញៀវទេសចរអន្តរជាតិគឺប្រមាណជា 18.9 លាននាក់បានមកទស្សនាកំសាន្តនៅក្នុងទីក្រុងម៉ាកាវនៅឆ្នាំ2018នេះទី4គឺទីក្រុងសង្ហបុរីសង្ហបុរីគឺជាទីក្រុងមួយដែលមានសន្ទុះយ៉ាងខ្លាំងក្នុងការអភិវឌ្ឍលើគ្រប់វិស័យដូចជាសេដ្ឋកិច្ចទីផ្សារនិងពាណិជ្ជកម្មក្រឡែកមកមើលវិស័យទេសចរវិញសង្ហបុរីគឺទទួលបានភ្ញៀវទេសចរប្រមាណជា 18.5 លាននាក់ក្នុងឆ្នាំ2018នេះទី3នោះគឺទីក្រុងឡុងប្រទេសអង់គ្លេសកំណើននៃការកើនឡើងនៃភ្ញៀវទេសចរនៅក្នុងទីក្រុងឡុងដ៏មានសន្ទុះយ៉ាងខ្លាំងរហូតទៅដល់ 4.5% បើប្រៀបធៀបនឹងឆ្នាំ2017ទីក្រុងឡុងបានទទួលស្វាគមន៍ភ្ញៀវទេសចរអន្តរជាតិប្រមាណជា 20.7 លាននាក់ក្នុងឆ្នាំ2018នេះអាទី2នោះគឺទីក្រុងបាងកកប្រទេសថៃវិស័យទេសចរក្នុងទីក្រុងបាងកកបានកើនឡើងទៅដល់ 5.5% បើធៀបនឹងឆ្នាំ2017ក
ក្នុងឆ្នាំ2018នេះបាងកកបានទទួលស្វាគមន៍ភ្ញៀវទេសចរអន្តរជាតិសរុបគឺ 23.7 លាននាក់ក្នុងឆ្នាំ2018នេះបាទចំណែកឯទី1ចុងក្រោយគេនោះគឺទីក្រុងហុងកុងប្រទេសចិនសប្តាហ៍នេះទីក្រុងហុងកុងបានកាន់តំណែងលេខ1ក្នុងតារាងទីក្រុងមានប្រជាប្រិយភាពខ្លាំងបំផុតក្នុងពិភពលោកនៅក្នុងឆ្នាំ2018នេះហុងកុងគឺបានទទួលភ្ញៀវទេសចរអន្តរជាតិសរុប 29.8 លាននាក់ឯណោះបាទនេះគឺជាតារាងចំណាត់ថ្នាក់ទាំង10នៅទីក្រុងទីធំធំនិងល្បីឈ្មោះទូទាំងពិភពលោកបាទគឺមាន10នេះគឺថៃបានជាប់ចំណាត់ថ្នាក់លេខ2ឯណោះគឺពិតជាអស្ចារ្យមែនទែនប្រទេសថៃគឺលោជាងទីក្រុងប៉ារីសទីក្រុងឡុងនិយាយទៅគឺខ្លាំងមែនទែនបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា